បាទសួស្តីបងប្អូនទាំងអស់គ្នាបាទហើយក៏សូមស្វាគមន៍ដែរបាទសម្រាប់ការចូលមកកាន់ channel របស់ខ្ញុំសាជាថ្មីបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការ review បាទពាក់ព័ន្ធនឹងការរកលុយជាមួយនឹង website របស់ខ្មែរយើងដែលមានលក្ខណៈងាយស្រួលក្នុងការរកលុយមែនទែនហើយបងប្អូនទាំងអស់គ្នាប្រហែលជាឃើញហើយបាទនេះគឺជាចំនួនទឹកប្រាក់ដែលខ្ញុំរកបានគឺ$40.43សេនហើយណានេះគឺជាចំនួនទឹកប្រាក់ដែលខ្ញុំរកបានប្រហែលជាខ្ទង់ប្រហែលថ្ងៃមុននេះបាទដែលខ្ញុំក៏ធ្លាប់បានធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាដោយធ្វើវីដេអូម្ដងដែរប៉ុន្តែដោយសារតែមានបងប្អូនខ្លះគាត់បានសួរខ្ញុំណាគាត់បានសួរដោយសារតែខ្ញុំបាន screenshot ចំនួនទឹកលុយនេះបាទគឺខ្ញុំផុសនៅក្នុង history នៃ channel YouTube របស់ខ្ញុំមួយទៀតមានបងប្អូនខ្លះក៏គាត់សួរថាតើវាគឺជាកម្មវិធីអ្វីឬក៏ជា website អ្វីសូមឲ្យខ្ញុំនឹងជួយធ្វើការបង្ហាញជាលក្ខណៈវីដេអូម្ដងទៀតផងបាទដោយសារតែការ comment របស់គាត់នោះខ្ញុំមិនអាចធ្វើការតបបានទេបាទដោយសារតែការផុសរូបនោះបាទគឺនៅក្នុង history អញ្ចឹងអត់មានកន្លែងដែលតប comment ទេបាទឥឡូវបងប្អូនគ្នាបាទកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាពីរបៀបនៃការចុះឈ្មោះនិងរបៀបនៃការរកលុយជាមួយនឹង website មួយនេះថាតើយើងត្រូវរកដោយរបៀបណាហើយយើងធ្វើរបៀបណាទើបយើងទទួលបានលុយច្រើនពី website មួយនេះតែម្ដងបាទឥឡូវតោះកុំឲ្យខាតពេលយូរសម្រាប់បងប្អូនដែលចង់ធ្វើការចុះឈ្មោះអាចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំបងប្អូនគ្នានឹងឃើញ link មួយហើយអញ្ចឹងបងប្អូនគ្នាចុចនៅលើ link នឹងមកដើម្បីធ្វើការចុះឈ្មោះបាទនៅពេលដែលបងប្អូនទាំងអស់គ្នាចុចនៅលើ link របស់ខ្ញុំគឺបងប្អូនទាំងអស់គ្នានឹងចូលមកក្នុងទម្រង់បែបនេះបាទនេះគឺជាទម្រង់មួយដែលបងប្អូនទាំងអស់គ្នាគឺត្រូវ sign up ចូលទៅក្នុង account របស់បងប្អូនទាំងអស់គ្នាឬក៏បងប្អូនទាំងអស់គ្នាត្រូវធ្វើការចុះឈ្មោះចូលទៅកាន់ account របស់បងប្អូនទាំងអស់គ្នាតែម្ដងបាទឥឡូវខាងលើគឺ log in កន្លែង log in នេះចាំខ្ញុំធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការចុះឈ្មោះហើយចាំខ្ញុំធ្វើការបង្ហាញពីរបៀបនៃការ log in នៅពេលដែលយើងចេញពី account របស់យើងបាទឥឡូវយើង scroll ឡើងមកលើមកយើងនឹងឃើញពាក្យថា register បាទហើយសម្រាប់ register នេះគឺបងប្អូនគ្នាត្រូវបំពេញចំនួន3កន្លោននេះបាទគឺអត់មានអីត្រូវពិបាកទេបាទកន្លោនទី1គឺបងប្អូនគ្នាត្រូវធ្វើការបំពេញនៅ username បាទ username ហ្នឹងគឺយើងត្រូវធ្វើការបំពេញឈ្មោះយើងដោយពុំចាំបាច់ធ្វើការដកឃ្លាទេណាដោយពុំចាំបាច់ធ្វើការដកឃ្លាទេបាទហើយបន្ទាប់មកខាងក្រោមគឺ email address បាទសម្រាប់ email address គឺជា email មួយដែលបងប្អូនគ្នាត្រូវធ្វើការបំពេញចូលដែរអញ្ចឹងខ្ញុំជឿថាបងប្អូនគ្នាប្រហែលជាស្គាល់ហើយបាទ email ហ្នឹងគឺជា account Gmail ណាគឺជា account Gmail បាទបន្តមកទៀតខាងក្រោមគឺ password នេះគឺយើងត្រូវធ្វើការដាក់យ៉ាងណាដោយមានការចងចាំដោយខ្លួនឯងព្រោះ email password ហើយនឹង username នេះគឺជាចំណុចដែលសំខាន់សម្រាប់ការបង្កើត account នេះបាទឥឡូវខ្ញុំនឹងធ្វើជាគំរូមួយដើម្បីបង្ហាញទៅកាន់បងប្អូនគ្នាសិនបាទនេះបងប្អូនគ្នាបាទនេះគឺជាគំរូមួយដែលបងប្អូនគ្នាអាចធ្វើតាមបានបាទហើយខាងលើនេះគឺជាឈ្មោះរបស់ខ្ញុំទេណា username នេះគឺឈ្មោះរបស់ខ្ញុំអញ្ចឹងយើងធ្វើតែការដាក់ប៉ុណ្្នឹងមកបាទបន្តមកទៀតគឺខាងក្រោមបាទគឺ email address បាទ email address គឺបងប្អូនគ្នាត្រូវធ្វើការដាក់នៅ email របស់បងប្អូនគ្នាចូលមកណា email របស់បងប្អូនគ្នាបន្តមកគឺ password នេះគឺឃើញទេ password អញ្ចឹងនៅពេលដែលយើងធ្វើការដាក់ password ច្រើនតួគឺយើងនឹងឃើញនេះពាក្យ strong នេះគឺមានន័យថាយើងដាក់ password ហ្នឹងគឺខ្លាំងតែម្ដងណាបាទបន្ទាប់ពីបងប្អូនគ្នាធ្វើការបំពេញរួចរាល់អស់ហើយបងប្អូនគ្នាក៏លេខមកមើលខាងក្រោមបាទគឺមានពាក្យថា register បាទអញ្ចឹងបងប្អូនគ្នាចុចលើពាក្យ register មកគឺការចុះឈ្មោះរបស់បងប្អូនគ្នានឹងទទួលបានជោគជ័យហើយណាប៉ុន្តែការចុចហ្នឹងយើងត្រូវមើលផងបើសិនជាបងប្អូនគ្នាធ្វើការបំពេញខុសនៅត្រង់ចំណុចណាមួយគឺវានឹងលោតបន្ទាត់ពណ៌ក្រហមនៅខាងលើនេះហើយណាបាទតោះឥឡូវកុំឲ្យខាតពេលយូរឥឡូវនេះសម្រាប់ login នេះសម្រាប់បងប្អូនខ្លះគាត់ថាគាត់បានចុះឈ្មោះរួចហើយប៉ុន្តែគាត់មិនអាចចូលទៅកាន់ account របស់គាត់បានទេបាទគឺដោយសារតែគាត់មិនចាំនៅ username របស់គាត់ខ្លួនឯងទី1បាទទី2គឺ password នេះតែម្ដងបាទដោយសារតែគាត់ចាំមិនបានចាំបានត្រឹមត្រូវអញ្ចឹងណាបាទតោះឥឡូវយើងចុចមកឥឡូវដោយសារតែខ្ញុំបានធ្វើការ save រួចហើយបាទនេះគឺជាឈ្មោះនៃ website ដែលខ្ញុំបានធ្វើការចុះឈ្មោះបាទបន្តមកបងប្អូនគ្នាគ្រាន់តែចុចនៅលើពាក្យ login យើងបំពេញ username ខាងលើហើយនឹង password បន្តមកយើងគ្រាន់តែចុចលើពាក្យថា login បាទយើងចុច login មកបាទនេះបងប្អូនគ្នាឥឡូវយើងនឹងចូលមកកាន់ account របស់យើងហើយបាទនេះគឺជា dashboard នៃ website របស់យើងដែលយើងបានធ្វើការចុះឈ្មោះបាទឥឡូវខ្ញុំនឹងធ្វើការបង្ហាញសិនហើយយើងចុចកន្លែងសញ្ញាត្រី3
បាទបន្ទាប់មកបងប្អូនគ្នាយើងចង់ឥឡូវការចុចឈ្មោះហ្នឹងគឺយើងនឹងទទួលបានទឹកប្រាក់$10ភ្លាមៗតែម្ដងអញ្ចឹងណាបាទឥឡូវខ្ញុំនឹងធ្វើការបង្ហាញពីកន្លែងយក link សិនបាទបងប្អូនគ្នាកន្លែងមកមើលនេះបាទ affiliate នេះគឺយើងគ្រាន់តែចុចកន្លែងហ្នឹងមកដើម្បីទៅយក link ដែលយើងមានហ្នឹងយកទៅធ្វើការណែនាំមិត្តភ័ក្តិបន្ថែមបាទនេះ link របស់យើងនៅខាងនេះយើងគ្រាន់តែយកម្រាមដែលយើងសង្កត់លើនឹងមកបាទបន្ទាប់មកគឺឃើញបងប្អូនគ្នានឹងឃើញអក្សរខាងលើនេះបាទគឺឃើញពាក្យ copy ឬក៏ចម្លងយើងគ្រាន់តែចុច copy ឬក៏ចម្លងមកគឺយើងអាចយកទៅ send ឲ្យតាមរយៈ Telegram Facebook ឬក៏ social media អីផ្សេងៗបានណាយើងអាចធ្វើការ send ទៅឲ្យគាត់ធ្វើការចុះឈ្មោះបានណាបាទតោះឥឡូវបន្ទាប់មកនៅពេលដែលបងប្អូនគ្នាចង់ឃើញចំនួនទឹកលុយយើងចុចកន្លែងសញ្ញាត្រី3ដដែលបាទបន្ទាប់មកយើងគ្រាន់តែចុចកន្លែងនេះ earn money បាទចុចលើ earn money មកបាទបន្ទាប់មកទៀតបងប្អូនគ្នាត្រូវកន្លែងមកមើលខាងក្រោមនេះគឺជាចំនួនទឹកលុយរបស់យើងបាទចំនួនទឹកលុយនេះគឺជាចំនួនទឹកលុយរបស់ខ្ញុំគឺ40បាទ$40.43នេះហើយបាទឥឡូវបងប្អូនគ្នាត្រូវកន្លែងមកមើលខាងក្រោមបាទកន្លែងដែលបងប្អូនគ្នាត្រូវរកចំនួនលុយបានហ្នឹងគឺនៅខាងក្រោមនេះតែម្ដងអញ្ចឹងឥឡូវខ្ញុំសូមបញ្ជាក់នេះសិនបាទខាងក្រោមនេះចំនួនទឹកលុយចំនួនដែលយើងរកលុយនេះណាគឺការអាប់ដេតហ្នឹងគឺមិនទាន់ស្រួលបួលទេបាទចំណុចខ្លះគឺមិនទាន់មានទេបាទដូចជា watch វីដេអូនេះអញ្ចឹងយើងមិនទាន់មានទេនៅក្នុងហ្នឹងគឺមិនទាន់មានវីដេអូដើម្បីឲ្យយើងធ្វើការ play មើលទេណាបងប្អូនគ្នាគ្រាន់តែធ្វើការតន្ទឹងរង់ចាំសិនទៅបាទធ្វើការរង់ចាំដើម្បីឲ្យខាង website នេះមានការអាប់ដេតឲ្យបានរួចរាល់ហើយ website នេះគឺជា website របស់ខ្មែរតែម្ដងបាទឥឡូវខ្ញុំសូមបញ្ជាក់ទីសិនបាទខាងលើនេះបាទគឺគេដាក់បាទ register account នៅពេលដែលបងប្អូនគ្នាធ្វើការចុះឈ្មោះភ្លាមគឺបងប្អូនគ្នានឹងទទួលបានទឹកប្រាក់$10ភ្លាមហើយចំនួនទឹកប្រាក់$10គឺវានឹង alert នៅខាងនេះបាទគឺយក balance នេះតែម្ដងណាបាទបន្តមកបងប្អូនគ្នានៅជួរទី2បាទគឺមានពាក្យថាបាទ daily visit បាទកន្លែងនេះគឺបងប្អូនគ្នានឹងទទួលបានទឹកប្រាក់2សេនណាហើយនេះបាទ view product នេះគឺបងប្អូនគ្នានឹងទទួលបាន2សេនសម្រាប់2សេននេះគឺយើងអ្នកមើលបានតែមួយថ្ងៃគឺយើងមើលតែបានតែ10ដងទេណា10ដងទេបាទពី10ដង20អញ្ចឹងយើងស្មើនឹង20សេនណាសម្រាប់ត្រង់ចំណុចនេះបន្តមកទៀតគឺwatch video បាទ watch video នេះដូចខ្ញុំបានបញ្ជាក់ចឹងគឺមិនទាន់មានទេប៉ុន្តែការ watch video នេះគឺយើងទទួលបាន5សេនតែម្ដងហើយមួយទៀតខាងក្រោមគឺ share បាទ share to Facebook ត្រង់ចំណុចនេះកាលមុនគឺមិនមែន share តែ Facebook ទេគឺមាន social media ផ្សេងទៀតដែលយើងអាចធ្វើការ share ចូលទៅណាដែលយើងទទួលបាន5សេនហ្នឹងបាទបន្តមកទៀតគឺខាងក្រោមបាទគឺ view product បាទ view product នេះគឺបងប្អូនគ្នានឹងទទួលបានបាទចំនួន3សេនហើយយើងអាចមួយថ្ងៃគឺយើងអាចធ្វើការបំពេញបាន5ដងបាទ3 5ដង15អញ្ចឹងយើងបាន15សេនបាទបើសិនជាយើងបូកនឹងចំនួនអានេះ20សេនគឺយើងស្មើនឹង35សេនហើយណាបន្តមកទៀតគឺការ comment បាទខា comment comment ម្ដងគឺយើងទទួលបាន2សេនហើយមួយថ្ងៃគឺយើងអាចធ្វើការ comment បាន2ដងអញ្ចឹងអានេះគឺយើងបាន4សេនហើយនៅខាងលើទៀតគឺមានច្រើនទៀតប៉ុន្តែត្រង់ចំណុចនេះខាងម្ចាស់ website គឺបានបញ្ជាក់ហើយគឺមិនប្រកាសថាយើងមើលបានតែ10ដងទេការ comment មិនប្រកាសថា comment បាន2ដងហើយការ view ទៅលើ product នេះគឺមិនប្រកាសថា5ដងទេណាដោយសារតែពេលនេះដូចខ្ញុំបានបញ្ជាក់មកអញ្ចឹង website នេះគឺថ្មីដូចនេះហើយការ update ហ្នឹងគឺមិនទាន់បានស្រួលបួលទេបងប្អូនគ្នាធ្វើការរងចាំតិចសិនទៅហើយសម្រាប់ការរកលុយនេះគឺមានលក្ខណៈងាយស្រួលណាស់យើងអាចធ្វើការដកចូលទៅកាន់គណនី AVA វិញ True Money បាទឬក៏ Acilida ជាដើមហើយខ្ញុំសូមបញ្ជាក់តិចសិនបាទសម្រាប់នេះបាទ register account នេះបាន$10នៅខាងលើណាសម្រាប់$នេះគឺបងប្អូនគ្នាមិនអាចធ្វើការដកបានភ្លាមទេបើសិនជាបងប្អូនគ្នាចង់ដកបាន$ដែលគេបាន free នេះណាលុះត្រាតែបងប្អូនគ្នាធ្វើការរកលុយដែលខ្លួនឯងឲ្យបាន$100សិនបាទ$100នេះបើសិនជាបងប្អូនគ្នាបូកទាំងគេ free ឲ្យ$10ទៀតគឺបងប្អូនគ្នាអាចធ្វើការដកបានសរុបទាំងអស់$110តែម្ដងណា$110ប៉ុន្តែបើសិនជាបងប្អូនគ្នាអាចរកបានតែ$5ឬក៏$2ទេបងប្អូនគ្នាមិនអាចធ្វើការដក$10ដែលគេ free ឲ្យបានទេណាយើងអាចដកបានតែកតុយទេឧទាហរណ៍យើងរកបាន$2គឺយើងដកបាន$2គឺយើង stop $10ហ្នឹងចោលនៅក្នុងនឹងដដែលណាសម្រាប់ការដកលុយគឺយើងដកចាប់ពី$2ឡើងណា$2ឡើងគឺយើងអាចដកបានហើយបាទឥឡូវត្រង់ចំណុចនេះខ្ញុំបញ្ជាក់រួចហើយបាទឥឡូវយើងកលេចមកមើលខាងលើនេះវិញបាទដែលមានសញ្ញាត្រី3នេះយើងចុចកន្លែងសញ្ញាត្រី3ដើម្បីទៅរកលុយជាមួយនឹងការ view ទៅលើផលិតផលរបស់គេបាទហើយនេះគឺជាការអាប់ដេតដែរកាលមុនគឺយើងការ play អីណាយើងអាចមើលកន្លែងនេះបាទកន្លែងរូបនេះណាប៉ុន្តែឥឡូវអត់ទេយើងចុចកន្លែងសញ្ញាត្រី3យើងយកកន្លែងពាក្យ home វិញណាយើងយកកន្លែងពាក្យ home
បានទៅពេលដែលបងប្អូនគ្នាចុចនៅកន្លែង home នឹងមកគឺបងប្អូនគ្នានឹងឃើញផលិតផលរបស់គេច្រើនបានដោយសារកន្លែងនេះគឺខ្ញុំបាន view អស់ហើយបាទខាងនេះក៏អស់ដែរហើយនេះគឺជាចំណុចដែលថ្មីហើយណាហើយព្រឹកមិញហ្នឹងក៏ខ្ញុំបានធ្វើការ view រួចហើយដែរបាទខ្ញុំបានធ្វើការ view រួចហើយឥឡូវខ្ញុំសាក view ម្ដងទៀតមិនដឹងថាបានលុយឬក៏អត់ទេណាបាទឥឡូវយើងចុចនៅលើនឹងមកបាទយើងចុចនៅលើសភៅហ្នឹងបាទកន្លែងផលិតផលរបស់គេណាបាទយើងចុចលើនឹងមកបាទនេះគឺយើងទទួលបាន2សេនគឺលោតនៅខាងលើនេះតែម្ដងឥឡូវយើងសាកធ្វើការ comment ណាយើងអាច scroll ឡើងលើមកយើងនឹងឃើញពាក្យថាបាទ view បាទយើងចុចលើពាក្យ view នឹងមកហើយយើង scroll ឡើងមកលើណា scroll ឡើងមកលើយើងនឹងឃើញផ្កាយយើងឲ្យផ្កាយគេរហូតដល់5នឹងមកបន្ទាប់មកយើងធ្វើការ comment ដោយការសរសើរទៅលើបាទទៅលើផលិតផលរបស់គេណា comment យ៉ាងម៉េចក៏បានដែរឲ្យតែមានពាក្យថាសរសើរបាទឥឡូវខ្ញុំដាក់ code ចុះបាទបន្ទាប់មកយើងគ្រាន់តែចុចនៅលើពាក្យ submit មកណាបាទដោយសារតែអ៊ីនធឺណិតរបស់ខ្ញុំឯងបងប្អូនគ្នាបាទឥឡូវសូមនេះទីសិនបាទឥឡូវបងប្អូនគ្នាអាចធ្វើការ comment ដូចខ្ញុំបង្ហាញមិញអញ្ចឹងណាគឺបងប្អូនគ្នានឹងទទួលបានទឹកប្រាក់អីបាទឥឡូវខ្ញុំនឹងនិយាយទៅខ្ញុំ view ហើយជាចង់អស់ហើយបាទឥឡូវខ្ញុំចុចលើកន្លែងនេះទៀតដើម្បីធ្វើការ view បាទចុចលើនឹងមកនេះ2សេនគឺលោតអញ្ចឹងហើយឃើញទេបងប្អូនគ្នាបាទបន្តមកបងប្អូនគ្នាដូចខ្ញុំបង្ហាញមិញអញ្ចឹងយើងចុចលើពាក្យ view នេះមកណាហើយយើងឲ្យកន្លែងសញ្ញា trade 3ឲ្យយើងឲ្យនេះផ្កាយហ្នឹងមកយើង comment មកហើយយើងចុច submit មកគឺយើងទទួលលុយគឺលុយហ្នឹងគឺលោតធម្មតាអញ្ចឹងហើយបន្ទាប់មកយើងអាចធ្វើការ share បាទហើយបងប្អូនគ្នាអាចធ្វើការ share ចូលទៅកាន់ social media ទាំងអស់នេះបានណាឥឡូវទៅថាខ្ញុំ share ចូលទៅកាន់ Facebook ចុះណា share ចូលទៅកាន់ Facebook ហើយបងប្អូនគ្នាអាចសរសេរអីមួយក៏បានហើយការ share នេះគឺយើងត្រូវដាក់ជា public ណា public បន្ទាប់មកយើងគ្រាន់តែចុចបង្ហោះសារហ្នឹងមកឬក៏ share ហ្នឹងមកណាបាទគឺយើងទទួលបាន5សេនណាហើយកន្លែងនេះគឺវាដើរយឺតតិចបងប្អូនគ្នាអាចធ្វើការបន្តក្នុងការមើលមកបាទនេះឃើញនៅមានទៀតយើងអាច scroll មកយើងមើលបន្តមកបាទយើងអាចបន្តក្នុងការមើលរហូតព្រោះអីនៅកន្លែងចំណុចនេះគឺជាចំណុចដែលយើងត្រូវទទួលបានលុយឯនេះឃើញ5សេនដែលយើង share ហ្នឹងហើយនេះឃើញបាទ2សេនគឺមានលក្ខណៈងាយស្រួលមែនតើណាបងប្អូនគ្នាគឺមានលក្ខណៈងាយស្រួលមែនតើបាទឥឡូវខ្ញុំនឹងធ្វើការ share មួយទៀតបាទចាំមើលតើអាចទទួលបានលុយទៀតអត់បាទបន្ទាប់មកយើងចុច share ទៀតមកបាទឥឡូវយើង back ថយមកក្រោយវិញបាទយើង back ថយមកក្រោយមកបាទហើយយើងបន្តក្នុងការមើលផលិតផលផ្សេងទៀតត្រង់ចំណុចនេះខ្ញុំជឿថាបងប្អូនគ្នាប្រហែលជាយល់ហើយណាប្រហែលជាយល់ហើយបាទឥឡូវខ្ញុំនឹងមើលពងមាន់បាទខ្ញុំមើលពងមាន់នេះទៀតចោះបាទនេះឃើញទេគឺ5សេនគឺនៅតែបានអញ្ចឹងបាទឥឡូវយើងបងប្អូនគ្នាអាចធ្វើតាមខ្ញុំទៅណាសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញតែប៉ុណ្ណេះទេបាទសម្រាប់វីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាពីរបៀបបាទនៃការដកលុយវិញម្ដងណាពីរបៀបនៃការដកលុយបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ